បាទអនុញ្ញាតគ្រប់ជំរាបសួរពុកម៉ែបងប្អូនដែលចិញ្ចឹមគោនៅតាមផ្ទះបាទថ្ងៃនេះយើងមានវីដេអូមួយទាក់ទងទៅនឹងការបង្កាត់ពូជតាមបែបសិប្បនិម្មិតទៀតហើយបាទនៅក្នុងលើកនេះគឺទៅដល់ខេត្តព្រៃវែងឯណោះបាទគឺនៅខាងស្រុកស៊ីធើកដាលអញ្ចឹងមេនេះឯងគឺយើងធ្លាប់ដាក់សិប្បនិម្មិតកាលពីមុនកាលពីគាត់នៅក្នុងខេត្តត្បូងឃ្មុំឥឡូវយើងទៅតាមដាក់គាត់ដល់ព្រៃវែងឯណោះអញ្ចឹងឃើញថាយើងធ្វើការបង្កាត់ពូជជូនគាត់បាទកាលមុនហ្នឹងគឺដាក់ចៅរៈឥឡូវគាត់ជាកូនរបស់ចៅរៈកាត់ជាមួយនឹងមេតលេរបស់យើងឃើញថារូបរាងស្អាតមែនទែនបាទប៉ុន្តែលើកនេះយើងមិនបានធ្វើការបង្កាត់ទៅលើពូជតែរូបរាងស្អាតទេយើងបានจะធ្វើការបង្កាត់ជាមួយនឹងពូជប្រាម៉ាន់ទាំងរាងក៏ស្អាតទាំងសាច់ក៏សម្បូរវិញបាទអញ្ចឹងយើងបានទៅធ្វើការបង្កាត់ជូនគាត់ទៅដល់ខេត្តព្រៃវែងតែម្ដងបាទយើងមើលមេទាំងពីរនេះគឺយើងសិតតែជាមេដែលយើងធ្លាប់បង្កាត់កាលពីនៅខេត្តត្បូងឃ្មុំអញ្ចឹងយើងធ្វើការបង្កាត់ទាំងពីរនេះគឺឥឡូវកើតឥឡូវវាចាប់ផ្ដើមមករយឈ្មោលនឹងធ្វើការបង្កាត់ឡើងវិញផងដែរបាទកាលពីមុនគេចូលចិត្តនៅពូជនេះគឺដោយសារពូជនេះមានរូបរាងស្អាតបាទឥឡូវយើងឈប់ត្រូវការពូជបែបនេះអញ្ចឹងមានតែធ្វើការបង្កាត់ជាមួយនឹងប្រាម៉ាន់ដើម្បីបង្កើតសាច់ឲ្យបានច្រើនបាទនិងមានតម្លៃខ្ពស់អញ្ចឹងបើយើងកាត់នេះទៀតគឺជំនាន់ទី2ហើយប៉ុន្តែការកាត់ជំនាន់នេះគឺបាទពីមុនគឺចៅរៈឥឡូវនេះយើងបដូរមកធ្វើការបង្កាត់ពីចៅរៈមកគោប្រាម៉ាន់វិញម្ដង